ខ្ញុំពិតជាមានអារម្មណ៍ថាស្ដាយចំពោះកម្លាំងញើសឈាមដែលលោកពូគាត់ត្រូវជាម្ចាស់សារមន្ទីរនេះដែលគាត់ខិតខំប្រឹងប្រែងកសាងសារមន្ទីរនឹងឡើងសុខចិត្តចំណាយលុយរបស់គាត់ហើយជាមួយនឹងពេលវេលាដែលគាត់មាននឹងទៅស្វែងរកដើរទិញវត្ថុបុរាណទាំងអស់ដើម្បីបង្កើតជាសារមន្ទីរទុកឲ្យក្មេងជំនាន់ក្រោយមើលហើយនៅពេលខ្លះគាត់មានលុយគាត់ហ៊ានចំណាយទៅលើម្ហូបអាហារដែលល្អដែលថ្លៃទេគាត់សុខចិត្តយកលុយទាំងអស់ហ្នឹងទៅទិញវត្ថុបុរាណទាំងអស់ហ្នឹងដើម្បីរក្សាទុកហើយសារមន្ទីរនេះនៅពេលដែលបើកដំបូងគឺឃើញថាមានបងប្អូនប្រជាជនយើងមកមើលច្រើនក៏ប៉ុន្តែមួយរយៈក្រោយនេះគឺថាស្ងាត់ភ្ញៀវខ្លាំងមែនតើខ្ញុំទៅដល់ជួបគាត់គឺខ្ញុំបាននិយាយមួយគាត់ស្ងាត់ភ្ញៀវមួយរយៈធំហើយសឹងតែមួយអាទិត្យរហូតភ្ញៀវម្នាក់មកលេងក៏អត់មានដែរអញ្ចឹងថ្ងៃហ្នឹងខ្ញុំនឹងនាំពុកម៉ែបងប្អូនមកទស្សនានៅក្នុងសារមន្ទីរមួយនឹងចង់ដឹងថាមានអីគេខ្លះតោះឥឡូវទៅមើលមួយខ្ញុំទាំងអស់គ្នាជាមួយខ្ញុំនាំអ្នកទាំងអស់គ្នាទៅមើលកាស៊ីវទៀតនេះស្រួលសម័យក្រោយៗនេះឡើងស្គាល់កាស៊ីវអស់នេះకానీតែយើងមើលមករូបរាងស្រដៀងកាស៊ីវយើងបច្ចុប្បន្ននេះគាត់គេធ្វើមកពីហើយជាដែកមើលទៅអានេះទូរស័ព្ទនេះបងអ្នកធ្លាប់លេងហ្គេមអាខ្លះខ្មុំមកអាចចុចវាទៅវាលើកគេហ៎ស្គាល់ហ្នឹងតែហ្គេមអស់ហ្នឹងមានតែ Gen Z ឯងបានស្គាល់តែម៉ូតូគេលុយរបស់គេណាទាំងគ្នាខ្ញុំឃើញកង់នេះហើយគឺថាខ្ញុំមានអារម្មណ៍ថាខ្ញុំចង់ជិះខ្លាំងមែនតើប៉ុន្តែយើងអាចជិះបានទេមិនដឹងថាចេះជិះអត់កង់នេះលុយណាដល់គ្នាខ្ញុំអត់ដឹងថាពុកម៉ែបងប្អូនធ្លាប់ឃើញអត់ទេក៏ប៉ុន្តែមើលដំបូងមានអារម្មណ៍ថាចង់សោចមើលដំបូងអត់ដឹងអីទេក៏ប៉ុន្តែដល់ពេលមើលរូបនេះជាមួយខ្ញុំបង្ហាញរូបគេជិះណាទាំងអស់គ្នាកង់ហ្នឹងគឺគេជិះអញ្ចឹងណាទាំងអស់គ្នាអើយគឺលុយខ្លាំងមែនតើហ្មងណាគេមានពូលការពីសម័យមុនទៀតពុកម៉ែបងប្អូននិយាយទៅនៅក្នុងវីដេអូមួយនេះខ្ញុំអត់បានថតមួយឲ្យពុកម៉ែបងប្អូនមើលលម្អិតហ្មងទេបើសិនជាពុកម៉ែបងប្អូនមានពេលគួរតែសាកចូលមកលេងមកពីពេញអីហ្នឹងសាកមកលេងនៅនេះម្ដងទៅហើយវ៉ាន់ដែលគាត់តាំងនៅក្នុងនេះគឺច្រើនខ្លាំងមែនតើសំបីតែម៉ូតូនេះលកាអីហ្នឹងខ្ញុំអត់ដឹងថាប្រហែលគ្រឿងទេខ្ញុំអត់បានរាប់ទេវាច្រើនខ្ញុំទៅសារទឹកចិត្តគាត់ហ្មងគឺថាគាត់ចំណាយពេលវេលាឡើងចង់កន្លះជីវិតរបស់គាត់ឲ្យដើរទិញវត្ថុទាំងអស់ហ្នឹងហើយក្រៅពីហ្នឹងគឺនៅមានកដាស់ប្រាក់ប្រទេសផ្សេងដែលគាត់សន្សំមកទៀតមានច្រើនណាមានបោះម៉ាឡេមានបោះឥណ្ឌូនេស៊ីបោះឥណ្ឌានិយាយទៅច្រើនខ្លាំងមែនតើក៏ប៉ុន្តែខ្ញុំអត់បានថតអស់ហើយណាអានេះគឺកដាស់ប្រាក់ខ្មែរយើងអ្នកទាំងអស់គ្នាសម័យសង្គមរាស្ត្រក្មេងៗសម័យក្រោយដូចខ្ញុំនេះគឺថាអត់ដែលស្គាល់ទេបើសិនជាឲ្យចាស់សម័យមុនគាត់មើលអីអាចគាត់ស្គាល់នេះដូចសម័យរដ្ឋកម្ពុជាហើយក្រោយមកសម័យប៉ុលពតកដាស់សម័យប៉ុលពតគឺអញ្ចឹងណាភាគច្រើនចាស់ហ្នឹងគឺគាត់ស្គាល់ហើយតែសម័យក្មេងៗដូចយើងនេះគឺប្រហែលជាអត់តន់ស្គាល់ទេអញ្ចឹងគឺខ្ញុំចង់បង្ហាញឲ្យអ្នកទាំងអស់គ្នាបានស្គាល់ទាំងអស់គ្នាដូចអានេះចឹងហើយនេះដូចជាกระดาษប្រាក់ពុំគំរូឯណាមិនមែនជាกระดาษប្រាក់ដែលគេចាយទេដោយពុកម៉ែបងប្អូនឃើញខ្ញុំថតនៅក្នុងវីដេអូមួយនឹងអញ្ចឹងអីវ៉ាន់របស់គាត់គឺមានច្រើនហើយទីធ្លារបស់គាត់បើនិយាយទៅមាន2ជាន់ណាអ្នកទាំងអស់គ្នាហើយបន្ទប់នីមួយបើនិយាយពីថាធំហ្មងគឺវាមិនសូវធំប្រហែលទេក៏ប៉ុន្តែអីវ៉ាន់គាត់តាំងច្រើននេះចឹងមានកង់គេជិះដឹកគ្នាកាលពីសម័យមុនសម័យអីទេអ្នកទាំងអស់គ្នាកាមេរ៉ានេះចាំមើលកាមេរ៉ាដែលមានដូចពូលនៅក្នុងហ្នឹងជាមួយខ្ញុំថតឲ្យអ្នកនរគ្នាមើលកាមេរ៉ាហ្នឹងសម័យមុននៅពេលដែលគេថតឲ្យគេបាញ់ flash នៅពេលដែលគេបាញ់ flash ទៅអាំពូលនៅជាប់ជាមួយនឹង flash ហ្នឹងគឺវាបែកហើយអញ្ចឹងគឺគេថតម្ដងគេដូរអំពូលម្ដងលយណាអ្នកទាំងអស់គ្នាហើយក្រៅពីហ្នឹងក៏នៅមានកាមេរ៉ាស៊េរីផ្សេងទៀតដែលខ្ញុំអត់ដែរឃើញពីមុនហើយខ្ញុំក៏អត់ដឹងថា function គេប្រើវាមិនដែរដោយអានេះអញ្ចឹងក៏ប្រហែលជាអាចថាកាមេរ៉ាគេថតរូបដែរសម័យចាស់ក្មេងៗជំនាន់ក្រោយឡើងមានពីណាគេស្គាល់នេះនេះបានតែស្គាល់ត្រឹម Gen Z ឯង Gen Alpha Beta ទៅឡើងមានពីណាគេស្គាល់ហើយខ្ញុំដើរមួយថ្ងៃខ្ញុំទំចាប់អារម្មណ៍ឃើញអ្នកមីញ៉េកាលពីសម័យមុនណាអីគេហៅវិសុសម័យមុនគ្មានទូរស័ព្ទគ្មានអីប្រើទេល្ងាចឡើងនាំគ្នាស្ចាក់តែនឹងស្ដាប់ទេចាស់ហ្នឹងដឹងព័ត៌មានដឹងអីក៏ពីអាហ្នឹងដែរខ្ញុំគិតថាបើសិនជាវីដេអូខ្ញុំសបោក្មេងៗមើលខ្ញុំចង់ show ពួកគាត់ថារបស់ពីសម័យមុនមានអីខ្លះចឹងណាព្រោះតែសម័យក្រោយទៅគឺកាន់តែរីកចម្រើនទៅបាត់អស់ហើយភ្លេចអស់ហើយពួកទាំងអស់ហ្នឹងណានេះសម្រាប់គេចាក់ music គេចាក់ភ្លេងចាក់អីពីដើមនេះអីគេណាគេអូចង្គៀងដេកេនេះដេកេឈើគុំនេះមិនស្រួលទីទៀតសម័យក្រោយក៏លែងមានពីណាគេស្គាល់ដែរនេះទាំងអស់គ្នាមើលឲ្យហើយជាពិសេសអូនក្មេងៗណាកើតមកសម័យ Gen Alpha អីហ្នឹងគឺលែងប្រហែលជាអាចនឹងលែងស្គាល់ហើយពួកទាំងអស់នេះហ៎អីសំបី Gen Z ក៏នៅមិនចង់ស្គាល់នេះដេកេកាលពីសម័យមុនណាបែកនេះទៅបែកខាងនៅលកាខាងអីហ្នឹងទៅណាសបាយដើរមកសាដើរតែឯងកាន់កាមេរ៉ានិយាយតែឯងអូនេះមួយទៀតអ្នកនរគ្នានេះលកាសម័យមុនដែរទៅវីដេអូនេះសង់ទុកឲ្យ Gen Beta មើលសម័យក្រោយគឺមានតម្លៃខ្លាំងមែនតើពួកគាត់អាចនឹងមើលទៅអត់ដឹងថារបស់ទាំងអស់ហ្នឹងគេទុកធ្វើអីទេនៅជំនាន់ Gen Z នេះអាចស្គាល់ខ្លះតែជំនាន់ Beta ចាប់ជាគៀងគេកាលពីសម័យមុនស្អាតណាអ្នកទាំងអស់គ្នាម្សិលខ្ញុំដើរតែឯងខ្ញុំនិយាយតែឯងហើយខ្ញុំដើរមើលតែឯងខ្ញុំបង្ហាញអ្នកទាំងអស់គ្នាក៏តែឯងដែរខ្ញុំមិនដឹងថាគេមើលកាមេរ៉ាមកគេគិតថាខ្ញុំមិនទេព្រោះខ្ញុំដើរនិយាយមួយកាមេរ៉ាតែឯង
nè lùi ghê cho nó là hiện nè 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 đừng bạn đi chuỗi kìa nè sẽ tầm sân trong cà phê kìa ôi hụt ní kê phở đi thmo phở ấy bật ra xa bật ké nè thằng cái nè anh đi nè lượt bật cho ngàyวันnàyខ្ញុំបានថតឲ្យពុកម៉ែបងប្អូនមើលនៅក្នុង3នាទីហ្នឹងអត់តន់អស់ទេអ្នកនរគ្នាគឺខ្ញុំបានថតលំអិតមួយឲ្យមើលទេវាច្រើនបើសិនខ្ញុំថតគឺវែងពុកម៉ែបងប្អូនមើលទៅនឹងធុញហើយចឹងបើសិនជាពុកម៉ែបងប្អូនមានពេលអីសាកមកមើលផ្ទាល់មកគឺថាវ៉ាន់ច្រើនហើយក៏ប្លែកដែរវ៉ាន់ខ្លះខ្ញុំមិនដែលឃើញពីមុនទេតែមកឃើញនៅនេះនឹងឯងអូខេចឹងវីដេអូរបស់ខ្ញុំថ្ងៃហ្នឹងមានតែប៉ុណ្្នឹងឯងជួបគ្នាក្នុងវីដេអូក្រោយបាយបាយ